សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់នេះខ្ញុំថ្ងៃនេះខ្ញុំមានរូបមន្តនៅក្នុងការធ្វើ scrap បន្លែអំពិលទុំមួយយ៉ាងដែលមានប្រសិទ្ធភាពខ្ពស់មែនទែនសម្រាប់ចែកជូនអ្នកទាំងអស់គ្នាអូខេអញ្ចឹងបើសិនជាយើងនិយាយពីអត្ថប្រយោជន៍នៅក្នុងការធ្វើ scrap មួយនេះផងដែរគឺវាជួយឲ្យស្បែករបស់យើងសភ្លឺមាត់ចេញពីខាងក្នុងតែម្ដងអញ្ចឹងបើសិនជាបងណាគាត់មានទៅដោយសង្វារឬមួយក៏ស្លាកស្នាមអ្វីផ្សេងវាកាន់តែត្រូវតែម្ដងចា៎អូខេអញ្ចឹងបើសិនជាបងណាដែលគាត់ប្រើប្រាស់ជាមួយលេគាត់អាចធ្វើការ scrap ហើយគាត់លាបលេរបស់គាត់បានបើសិនជាយើងធ្វើបែបនេះវាកាន់តែឃើញប្រសិទ្ធភាពខ្ពស់ថែមទៀតអូខេអញ្ចឹងកុំឲ្យខាតពេលយូរយើងក៏លេទៅមើលគ្រឿងផ្សំទាំងអស់គ្នាចាគ្រឿងផ្សំទី1មានដូចជាអំបិលទុំអំបិលយើងធម្មតាទឹកដោះគោឆៅម្សៅបន្លែនិងក្រូចឆ្មាខ្ញុំសូមបញ្ជាក់ថាអំបិលទុំនេះគឺយើងមិនមែនយកវាទាំងក្របបែបនេះយកវាទៅ scrap ហ្មងទេគឺយើងត្រូវការធ្វើអំបិលទុំនេះឲ្យទៅជាល្បាយសិនអូខេអញ្ចឹងមុននឹងយើងធ្វើ scrap យើងត្រូវការធ្វើអំបិលទុំនេះឲ្យទៅជាល្បាយសិនចាការធ្វើល្បាយនេះផងដែរគឺយើងត្រូវការមានទឹកមួយកែវដើម្បីឲ្យវាងាយស្រួលនៅក្នុងការច្របាច់អំបិលចាអញ្ចឹងអ្នកទាំងអស់គ្នាយកទឹកដាក់ចូលអំបិលហ្នឹងមុំសិនទៅបានអីតោះមកអ្នកទាំងអស់គ្នាធ្វើការច្បាច់វាតែម្ដងទៅអូខេអញ្ចឹងអ្នកទាំងអស់គ្នាចាក់ទឹកថែមចូលបន្តិចទៀតទៅហើយអ្នកទាំងអស់គ្នាបន្តការច្របាច់អំបិលនេះឲ្យម៉ត់ល្អអូខេអញ្ចឹងយើងចាក់ទឹកថែមបន្តិចទៀតទៅចាអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាច្របាច់វាទៅជាបែបនេះហើយអ្នកទាំងអស់គ្នាចាប់ដើមយកគ្រាប់វាចេញអូខេអញ្ចឹងអ្នកទាំងអស់គ្នាបន្តការយកគ្រាប់នឹងចេញតទៅអស់ទៅអូខេអញ្ចឹងនៅពេលអ្នកទាំងអស់គ្នាយកគ្រាប់ចេញអស់ទៅគឺវាបែបនេះអញ្ចឹងបន្ទាប់មកអ្នកទាំងអស់គ្នាធ្វើការដាក់អំបិលចូលអ្នកទាំងអស់គ្នាដាក់អំបិលឲ្យសមល្មមនឹងល្បាយអំបិលរបស់យើងបន្ទាប់ពីអ្នកទាំងអស់គ្នាដាក់អំបិលចូលហើយអ្នកទាំងអស់គ្នាធ្វើការកូរវាឲ្យសព្វចានៅពេលនេះល្បាយអំបិលរបស់យើងគឺរួចរាល់មួយហើយអញ្ចឹងយើងធ្វើការលាយទឹកដោះគោក្រូចឆ្មានិងបល័យចូលដើម្បីធ្វើជា scrap របស់យើងចាអញ្ចឹងអ្នកទាំងអស់គ្នាយកចានស្អាតមួយមកហើយដួសអំបិលរបស់យើងដាក់ចូលចានហ្នឹងមកដើម្បីធ្វើការលាយហើយអំបិលហ្នឹងយើងដាក់ឲ្យសមល្មមនឹងការធ្វើការ scrap របស់យើងទៅដាក់មកល្មមយើងលាយអញ្ចឹងនៅពេលដែលអំបិលសល់ហ្នឹងគឺយើងទុកបានយើងទុកលាយថ្ងៃក្រោយទៅគឺវាអត់ខូចទេដោយសារយើងបានដាក់អំបិលចូលហើយអូខេបន្ទាប់មកអ្នកទាំងអស់គ្នាដាក់បល័យចូលទៅអ្នកទាំងអស់គ្នាមើលទៅបើសិនជាវាល្មមនឹងអំបិលហើយយើងបាច់ដាក់ទៀតទេអ្នកទាំងអស់គ្នាកូរវាឲ្យសព្វសិនមក អូ
តមកអ្នកទាំងអស់គ្នាធ្វើការច្របាច់ក្រូចឆ្មាចូល អូខេបន្ទាប់មកអ្នកទាំងអស់គ្នាធ្វើការចាក់ទឹកដោះគោឆៅចូលអូខេអញ្ចឹងអ្នកទាំងអស់គ្នាធ្វើការច្របល់វាឲ្យចូលគ្នាទៅ អូខេ scrap របស់យើងបានរួចរាល់ហើយអញ្ចឹងមុនពេលអ្នកទាំងអស់គ្នាធ្វើការ scrap អ្នកទាំងអស់គ្នាត្រូវតែលាងជម្រះខ្លួនប្រាណឲ្យស្អាតជាមុនសិនដើម្បីឲ្យ scrap របស់យើងនឹងចូលស្បែកបានល្អចាអញ្ចឹងនៅពេលដែលយើងលាបរួចរាល់ហើយអ្នកទាំងអស់គ្នាត្រូវតែទុកវារយៈពេល20នាទីរួចលាងទឹកចេញធម្មតាអញ្ចឹងបើសិនជាបងណាដែលគាត់ប្រើប្រាស់ជាមួយនឹងឡេបន្ទាប់ពី scrap ហើយលាងទឹកស្អាតហើយអ្នកទាំងអស់គ្នាធ្វើការលាបឡេទៅអញ្ចឹងយើងកាន់តែឃើញមានប្រសិទ្ធភាពល្អថែមទៀតអូខេអរគុណច្រើន